វិទ្យុរស្មីហងមាស FM 95.7 សូមជូនលខោនវិទ្យុរឿងជម្រៅស្នេហ៍ក្រោមព្រះតនកោវគ្គ2និពន្ធរឿងដឹកនាំសម្ដែងនិងបច្ចេកទេសសម្លេងដោយលោកឧត្តមតួសម្ដែងរួមមានផ្នែកនារីរតជ្រឹបមិញសយយាយម៉ាចបងយ៉ែមសម្ដែងដោយកញ្ញាអេឡែនខាលីសម្ដែងដោយកញ្ញាហ្វាន់តាអ្នកស្រីកូឡាបនិងរីយ៉ាសម្ដែងដោយកញ្ញាជេសីកានាងរីសម្ដែងដោយលោកដូរ៉េម៉ុនផ្នែកបរោះបូរីនិងទឿសម្ដែងដោយលោកឧត្តមសម្បត្តិតយម៉ាប់សម្ដែងដោយលោកអេលិចខេវិនសម្ដែងដោយលោកឈិនរិទ្ធធីរាអូរ៉ានិងប្រុសសម្ដែងដោយលោកកូឡារួមទាំងតួសម្ដែងសំខាន់សំខាន់មួយចំនួនទៀតផលិតជាលើកទី2នៅខែមិថុនាឆ្នាំ2018រក្សាសិទ្ធិគ្រប់យ៉ាងដោយវិទ្យុរស្មីហងមាស FM 95.7 ជាបន្តទៅទៀតនេះសូមគោរពអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តរីករាយស្ដាប់លខោនវិទ្យុរឿងជម្រៅស្នេហ៍ក្រោមព្រះតនកោវគ្គ2ដោយមេត្រីភាគទី1តាំងពីខ្ញុំកើតមកចិត្តមួយដែលតែងតែដកជាប់នៅក្នុងខួរក្បាលរបស់ខ្ញុំគឺការធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តការផ្ដល់ក្តីសង្ឃឹមការធ្វើខ្លួនឲ្យមានតម្លៃបើទោះបីជាជីវិតខ្ញុំត្រូវជួបជុំភ្លៀងនិងឧបសគ្គជាច្រើនរាប់មិនអស់យ៉ាងណាក៏ដោយខ្ញុំត្រូវតែជំនះវាឲ្យបានព្រោះក្តីសង្ឃឹមវានៅតែមាននៅក្នុងដួងចិត្តអ្នកក្រម្នាក់នេះជារៀងដរាបគង់មានថ្ងៃមួយស្នាមញញឹមនិងកិត្តិយសខ្ញុំនឹងអាចយកវាមកជួយពុកម៉ែនិងបងប្អូនទាំង6នាក់របស់ខ្ញុំបានខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងណាស់បងរៀនចប់2ឆ្នាំទៀតកូនពេលបងឯងរៀនចប់គ្រួសារយើងនឹងលែងលំបាកទៀតហើយខ្ញុំណាត់បងបរិយខ្លាំងណាស់ម៉ែកន្លងមកមានបងបរិយជួយជួស្រែដកស្ទូងការងារអីក៏គាត់មិនចេះខ្ជិលដែរហើយពេលមានភ្លៀងម្ដងៗក៏យកស្លឹកថ្នាំមកប្រក់ធ្វើខ្ទមមកខ្ញុំនិងម៉ែជ្រោកទៀតឥឡូវស្ងាត់ឲ្យឆឹងមិនដឹងថាគាត់នឹកយើងអត់ទេម៉ែបរិយគេមិនដែលភ្លេចពួកយើងទេកូនម៉ែជឿថាទោះបីជាបរិយទៅដល់ទីណាគេនៅតែនឹកកូនជានិច្ចណាអឺតោះកូនមើលទៅយើងស្ទងមិនហើយទេព្រឹកនេះឡើងទៅផ្ទះសិនតើណាភ្លៀងកូនផ្ទះខ្លាំងណាស់នេះចាម៉ែដាំបាយទឹកទៅណាកូនថ្ងៃណាហើយចាម៉ែអឺម៉ែទៅមើលប្អូនឯងសិនមិនដឹងថាបានធូរនៅទេម៉ែខ្ញុំរងាណាម៉ែអឺមើលម៉ែស្ទាបខ្លួនតិចមើល
ីក្តៅខ្លួនឲ្យបាត់សោះនេះណែកូនដាប់ភួយមួយជាន់ទៀតទៅណាចាំតិចទៀតម៉ែយកឯងទៅពេទ្យបាទម៉ែអញថាហើយថាអាកំពុចថោកណាវានៅតែថោកអញ្ចឹងវៃខ្ចីលុយមិនព្រមសងវិថីមកក្រឲ្យដឹងតែក្រទៅណាចាំបាច់ឲ្យកូនទៅរៀនដល់ភ្នំពេញរកតបកាច់យកស្អីចាំមើលណាថ្ងៃហ្នឹងអញនឹងឆ្លោះជាមួយថ្ងៃផ្អើភូមិម្ដងមើលមួយឆ្កែព្រោះរស់កំបែងក្បាលថ្ងៃស្អីហាបន្តិចណាអញដាក់មួយដបងខានចាស់លើថ្ងៃយីទៅទៅណាអញ្ចេះនេះអឺមីខ្សោយមីខ្សោយអាយីហើយចង់សងំធ្វើស្អីហ្នឹងហងម៉ែខ្ញុំនៅលើផ្ទះអ៊ំប្អូនខ្ញុំវាក្រុនចង់អាណាឈឺអាណាបកាច់ងាប់អីអញខ្វល់ទេវៃសំខាន់ណាសងលុយអញឲ្យហើយមកអឺមីសោយចាបងម៉ាច់ខ្ញុំនៅខាងលើចាំតិចបងណែលុយកាលណាសងអញហាទៀថ្ងៃមុនថាថ្ងៃនេះឥឡូវមិនយកទៅសងអត់ហ្នឹងស្រូវថ្ងៃនេះបិចង្រុកហើយនឹងថ្ងៃចង់ទុកធ្វើស្អីហាលក់យកលុយសងអញមកឆាប់មកអឺបងអើយស្រូវហ្នឹងខ្ញុំលក់យកលុយបងថ្លៃសាលាឲ្យកូនអស់ហើយហើយឥឡូវហ្នឹងកូនខ្ញុំវាក្រន់ទៀតគិតចង់យកវាទៅពេទ្យខ្ញុំអត់តន់មានទេបងចាំថ្ងៃចាំម្ដងថ្ងៃនេះម្ដងថ្ងៃនោះថ្ងៃតែអញ្ចឹងពេលខ្ចីនិយាយថាវាស្រួលនឹងស្រួលតែពេលសងបបាក់ដូចអស់អាសេះប្រចាស់ច្រងអញ្ចឹងមហាបបាក់គិតទៅចង់ការជាមួយអាអ្នកក្ររហាមដូចជំនាញនេះគ្មានបានចំណេញស្អីទេណែឥឡូវអញទុកពេលឲ្យ3ថ្ងៃទៀតណាបើអត់សងទេណាអញរឹបអស់ជួសស្រែងថ្ងៃហើយវើយបើយោអញ្ចឹងអីក្ដៅទៅអញហើយគិតរកច្រកចេញតាមណាទីនេះនួនទៅតាមពុកកូនមកចាម៉ែនេះពួកឯងញាប់ដៃញាប់ជើងខ្លះទៅមើលថ្ងៃໃຄណាយីចិញ្ចូនស្រូវមិនតាន់អស់ពីឃ្លាំងទៀតនេះប្រយ័ត្នអញកាត់លុយទៅវៃអោបាទលោកស្រីតាតាក់ទាយើងតាញាប់ដៃញាប់ជើងណាលឿនតោះណាបោកថ្ងៃហើយអស្មុតអញនប់អញវិញមកអត់បោយោនេះអាខ្ញុំសុំហមតេញមកបងខ្ញុំក្លៀននំហ្នឹងណាអញមកទេបើក្លៀនដែរទៅសុំលុយម៉ែឯងមកតេញមកយីអាអត់ពូននេះមិនហ្នឹងមានរឿងអីហាក់ចៅយាយយាយអានេះវាទៅដើមនំខ្ញុំស៊ីយីអើអីក៏អត់ក្លៀនម៉េចហាមើលអញបដៅហែដឹកដៃបងមើលហានេះនេះលើកក្រោយណាណែលើកក្រោយកុំមកលហេមហាមចឹងទៀតណាអាក្មេងដាច់ណាឆ្លៀកហែងណែអញវាយហែងចឹងណាហែងតែដដើមចៅអញទៀតណាយ៉ាក់ត្រូវវ៉យយ៉ាញុំនេះអរហានញុំឈប់រៀងណែហែងរៀងហើយយ៉ាណែមុខហែងចឹងណាចេះរៀងដែរហ៎អាមុខរឹងមុខហែងនេះរឹងដូចម៉ែហែងចឹងនេះហែងយកទៅអ៊ំមិនវាយប្អូនញុំចឹងអើប្អូនថ្ងៃនេះវាខូចវាតែដើមនំចៅអញច្រាស់ណាបងណែជើញនាងប្តឹងទៅណាអើយគាត់ថាអញខ្លាចហ៎ឪងៃហ្នឹងកម្មករអញតើអឺលបងរ៉ាមើលយាយម៉ាចគាត់វាយកូនលបងឯងខ្ញុំនងចង់បែកភូមិឲ្យនមិនទៅសួរនំទៀតហ៎ហើយមកពីកូនខ្ញុំវាខូចដែរហើយមើលទៅណែអឺមានរឿងអីដែរលោកស្រីមិនដែរអារ៉ាអញហ្នឹងវាយកូនហើយប៉ុណ្ណឹងតិច
ហែងចង់កាន់ជើងណាកូនហែងអាបរិទ្ធនៅវាខូចខ្លាំងណាស់ចេះឆក់ចេះលួចតាំងពីលើហើយធំឡើងណាមិនដឹងជាយ៉ាងណាទេបានអញបដៅខ្លាំងនោះវាល្អហើយបាទមិនអីទេលោកស្រីប៉ុកអាអូនអត់បានលួចនំនឹងទេវាគ្រាន់តែសុំតាតែចៅគាត់អត់អើយហើយយាយម៉ាចាំមកវាយអាអូនឡើងជុំពេញមុខទៀតពុកឯងមើលនេះអើអញ្ចឹងហើយនឹងឲ្យវារៀនទៅថ្ងៃក្រោយអូអូវាមិនធ្ងន់ធ្ងរអីទេសុំទោសផងណាលោកស្រីចាំខ្ញុំបដៅកូនខ្ញុំឲ្យបានល្អមិនឲ្យវាចេះតែដណ្ដើមនំចៅរបស់លោកស្រីទៀតទេណែនួននាំប្អូនទៅផ្ទះទៅណាកុំឲ្យវាមកលេងនៅទីនេះទៀតទៅផ្ទះអញវាយឯងថែមលើហើយចេះលួចចេះឆក់ទៀតឥឡូវហ្នឹងប៉ុកម៉ែឲ្យពុកឯងជូនបរិញ្ញទៅពេទ្យវាក្តៅខ្លួនអត់បាត់ទេពុកតាហាអូនយើងទៅផ្ទះវិញណាបាទគុណស្អីទៀតហើយវៃណែលោកស្រីអើបើថាយកកូនទៅពេទ្យនឹងក៏ឆាប់ទៅទៅមិនបាច់លីស្រូវទៀតទេណាចាំអញឲ្យលុយហែងពេញថ្លៃបាទអរគុណណាស់លោកស្រីតែអារឿងលុយចំពាក់អញនោះអញលេងពជាពេលទៀតហើយវៃជួយប្រាប់ប្រពន្ធហែងផងអញតាទាលើកណាក៏មិនដែលមានដែរប្រយ័ត្នអស់ដីស្រែទៅបាទតែរឿងនំប៉ុណ្ណឹងសោះគាត់វាយកូនឯងដល់ម្លឹងផងអីចោះពុកកូននៅនឹងមិនបានជួយហាគាត់ខ្លាចយាយម៉ាច់នឹងណាម៉ែហើយម៉ាម៉ាម៉ាចាំម៉ែលៀបប្រេងកាឡាឲ្យណាកូនណាអឺឆឹងឆឹងណាកូនអត់អីទេណាកូនលើកក្រោយកុំធ្វើអញ្ចឹងទៀតណាកូនណាចៅយាយនឹងប៉ះរបស់វាមិនបានទេចេញមកឲ្យតែគេមើងងាយហែងទៅឃ្លានអីអានំប៉ុណ្ណឹងហាអញចង់តែវាយថែមតើនេះនឹងមកបន្ទោសកូនទៀតនេះគ្នាក្មេងប៉ុណ្ណឹងវាដឹងអីវាទៅបន្ទោសមនុស្សចាស់ឯណោះបានត្រូវនំមកកញ្ចប់មិនហ៊ានឲ្យវាស៊ីទេពុកវាឯងក៏អញ្ចឹងដែរម៉េចខ្លាចយាយម៉ាច់ដល់ថ្នាក់គាត់វាយកូននៅមុខហើយអត់ព្រមជួយសោះនេះនេះណាគាត់មើងងាយគ្រួសារយើងសម្បំណាស់ទៅរកលុយសងគាត់ឲ្យហើយទៅបើមិនចង់ឲ្យគេមើងងាយអរិទ្ធឯងបើអញឃើញទៅលេងជាមួយចៅយាយនឹងទៀតពុកវាយហើយណាអឺហើយណាបូរិនវាមិនហើយលៀបឆ្នាំអត់បាត់សោះហ្មងឯងមិនដឹងជាវាក្រុនអីទេតតែយកទៅពេទ្យហើយមើលទៅក្រហើយកូនឈឺទៀតយ៉ាប់មែនតែនហើយនេះអើយបូរីអើយបូរីហើយតស្រែករកបូរីធ្វើអីមិនចង់តែមកទោសវាទៀតអីអាលួចចំពាក់គេនឹងដោយសារអ្នកណាមិនដោយសារតែយើងឲ្យវារៀនឯងអើយឲ្យធ្វើស្រែមិនធ្វើទេឥឡូវឃើញអត់គ្រូសាវេទនាមិនខ្លះនេះហើយមិនបាច់រអ៊ូរទាំអីទេបើបូរីដឹងណាវារៀនលេងចូលទៀតហើយយកកូនទៅពេទ្យទៅយើងតោះចាប់ជើកុំឲ្យខាត់ពេលណាតោះលឡើងឥឡូវនេះក្រុមនិស្សិតយើងបានមកដល់កសិដ្ឋានដាំបន្លែមានឈ្មោះថា Satya Organic Garden នេះគឺអំប្រុស Satya ដែលគាត់ជាម្ចាស់កសិដ្ឋានណាគាត់នឹងចូលរួមដាក់បន្ទុកសម្រាប់ការធ្វើបទបង្ហាញ
អំពីវិធីសាស្ត្រដាំសាឡាត់នៅក្នុងទឹកឬហៅថា Hydroponic ជំរាបសួរលោកអ៊ំបាទសូមស្វាគមន៍ក្មួយៗនិស្សិតដែលបានមកចុះកម្មសិក្សានៅក្នុងសួនបន្លែរបស់ខ្ញុំទីនេះយើងមានការដាំបន្លែជាច្រើនប្រភេទដែលសុទ្ធតែជាបន្លែសរីរាង្គជាពិសេសគឺបន្លែដែលដាំនៅក្នុងទឹកហើយខ្ញុំនឹងបង្ហាញបងប្អូនអំពីវិធីសាស្ត្រនៅក្នុងការដាំដុះបន្លែទាំងអស់នោះប៉ុន្តែដោយសារតែខាងសាលាមានកម្មវិធីពិសេសចង់ឲ្យក្មួយៗបានធ្វើបទបង្ហាញអំពីការដាំបន្លែនៅក្នុងទឹកដូច្នេះមុននឹងដើរទស្សនកិច្ចសិក្សានៅក្នុងសួនបន្លែខ្ញុំសូមទុកឱកាសនេះសម្រាប់ឲ្យក្មួយៗធ្វើបទបង្ហាញតែម្ដងបាទសូមអញ្ជើញណាដូច្នេះសូមអញ្ជើញបងប្អូននិស្សិតក្រុមទី1ឡើងធ្វើបទបង្ហាញបាទសូមគ្រប់លោកគ្រូអ្នកគ្រូសូមគ្រប់លោកអ៊ំសត្យាសួស្ដីមកភ័ក្រទាំងអស់គ្នាខ្ញុំបាទបូរីតំណាងឲ្យនិស្សិតក្រុមទី1សូមធ្វើបទបង្ហាញអំពីវិធីសាស្ត្រដាំបន្លែនៅក្នុងទឹកបាទជាដំបូងសូមអ្នកទាំងអស់គ្នាជ្រាបអំពីអត្ថប្រយោជន៍ជាមុនសិនប្រព័ន្ធនៃការដាំបន្លែបែបទំនើបឬក៏ហៅថា Hydroponic គឺជាការដាំបន្លែដែលមិនចាំបាច់ប្រើដីនេះគឺជាបច្ចេកវិទ្យាថ្មីនៅក្នុងការដាំបន្លែជាពិសេសគឺមិនចាំបាច់ប្រើបរិវេណទីធ្លាធំហើយមិនប៉ះពាល់សារធាតុគីមីដែលមាននៅក្នុងដីធ្វើឲ្យយើងទទួលបានបន្លែដែលមានអនាម័យល្អលើពីនេះធ្វើឲ្យអ្នកទទួលទានគឺមានសុខភាពល្អផងដែរអូយចំណេញច្រើនចំណេញច្រើននេះចាប់អារម្មណ៍មែនទេមែនហើយការដាំបន្លែសាឡាត់នៅក្នុងទឹកគឺមានអត្ថប្រយោជន៍ច្រើនធ្វើឲ្យយើងងាយស្រួលនៅក្នុងការគ្រប់គ្រងបរិស្ថាននៃការលូតលាស់របស់បន្លែគឺបានល្អជាងការដាំបន្លែសាឡាត់នៅលើដីមិនត្រឹមតែប៉ុណ្ណោះយើងក៏ទទួលបានទិន្នផលខ្ពស់និងមានគុណភាពល្អជាងនិងប្រើរយៈពេលខ្លីជាងថែមទាំងការពារបន្លែមិនឲ្យមានមេរោគឆ្លងពីដីមិនចាំបាច់ងឿហត់នៅក្នុងការធ្វើដីឡើយជាបន្តខ្ញុំសូមបង្ហាញអំពីរបៀបដាំតែម្ដងប៉ាត់ជាគួរចាប់អារម្មណ៍នេះនេះនឹងហើយបន្លែក្នុងទឹកគឺរបៀបហត់ខ្លួនហើយងាយស្រួលផងដែរស្ដាប់ទៅណានឹងហើយខ្ញុំកថាពុកវាឈប់ទៅធ្វើជាកម្មករលីស្រូវនៅរោងម៉ាស៊ីនបងម៉ាយទៀតទៅបើអញ្ចឹងឲ្យខ្ញុំទៅធ្វើស្អីវិញពឹងតែលើរបរធ្វើស្រែមួយនឹងចិញ្ចឹមកូនរស់ដែរកូនដល់ទៅ7នាក់ហើយគ្រាន់តែចំណាយទៅលើការរៀនសូត្ររបស់បូរីនោះបងមួយឆ្នាំមួយឆ្នាំរាប់លានម៉ែវាឯងទៅរំពឹងស្អីទៅធ្វើការឲ្យបងម៉ាយក៏គ្រាន់បានផ្សំគ្នាខ្លះដែរហើយខ្ញុំប្រាប់ហើយរឿងបូរីចង់ទៅរៀននឹងក៏ចេះតែព្រមដឹងហើយថារៀនបានខ្ពស់វាមានការងារល្អធ្វើតែសួរថាយើងរត់រួចអត់នេះឃើញទីថារាល់ថ្ងៃលំអាក់មិនខ្លះឥឡូវបងម៉ាច់ឲ្យសងលុយគាត់ស្អែកនឹងឲ្យបានទៅរកពីណាឥឡូវនេះមានទៅលក់ស្រូវបាត់ចង្រុកនឹងហើយវ៉ាវចំការធំអ្ហ្មាព្រោះតែអញ្ចឹងហើយណាបានជាម៉ាក់នាំកូនមកលេងឲ្យញឹកញាប់នឹងណាណែនៅចំពោះមុខលោកបងសម្បត្តិណាកូនឯងត្រូវរៀបរឹកឲ្យបានល្អព្យាយាមធ្វើយ៉ាងណាឲ្យគាត់ពេញចិត្តក្រែងលោថាគាត់ព្រមលើកកូនកំមុំឲ្យណាអញ្ចឹងតើគូធ្វើយ៉ាងម៉េចទៅម៉ាក់ទើបគាត់ពេញចិត្តធ្វើឲ្យគាត់ឃើញថាកូនពិតជាមានសមត្ថភាពអាចថែកូនកំមុំគាត់បាននោះអីព្រោះថាណែលោកបងសម្បត្តិណាមានកូនស្រីតែម្នាក់ទេមុននឹងគាត់ផ្សំផ្គុំឲ្យមានគូសករនោះគាត់រើសសម្បើមណាស់នេះជាឱកាសមានឱកាសពេជ្ររបស់កូនហើយណាកុំឲ្យលំបុតឲ្យសោះ
ដឹងទេកូនខេវិនបាទអ្នកម៉ាក់អូយគ្មានអីពិបាកទេម៉ាក់ឬប៉ុណ្ណឹងកូនធានាថាធ្វើបានអ្នកម៉ាក់ល្អណាស់កូនម៉ាក់បងប្អូនបងមកវិញហើយបងប្អូនអេបងបរិបន្តហើយបងបរិម៉ែម៉ែបងបរិមកវិញហើយម៉ែអឺបងប្អូនទាំងអស់គ្នាឲ្យបងសំអំតិចមើលនេះបងនឹកបងប្អូនខ្លាំងណាស់ខ្លាំងណាស់អត់ទៅបងដូចគ្នាបងមានអីផ្ញើខ្ញុំមានអីផ្ញើអូនអត់ណាអូអូននួនពេលនេះបងអត់មានលុយទិញរបស់ផ្ញើអូនទេតែពេលបងរៀនចប់មានការងារធ្វើនោះបងនឹងទិញកៅថ្មីថ្មីឲ្យបងប្អូនគ្រប់គ្នាតែម្ដងណាសប្បាយចិត្តសប្បាយចិត្តទេជិះជិះមកអឺបរិកូនមកដល់ហើយហេបាទម៉ែម៉ែណាកូនណានេះមិនដែរកូនការរៀនសូត្រពិបាកខ្លាំងដែរទេអូអត់អីទេម៉ែព្រោះថាមុខជំនាញផ្នែកកសិកម្មគឺជាចំណូលចិត្តរបស់កូនស្រាប់ហើយហើយចោះពុកកូនតាណាហើយម៉ែអឺពុកកូនណានៅវងផឹកស៊ីជាមួយកម្មករលីស្រូវនៅអារ៉ូម៉ាស៊ីនបំម៉ាក់ឯណោតោះកូនចូលទៅក្នុងសិនទៅណាបាទម៉ែពុកនៅមិនទាន់ផ្ដាច់ស្រាបានទៀតឯម៉ែឥឡូវកាប់បន្ថយបានខ្លះហើយតែបើបានជួបជុំកម្មករលីស្រូវម្ដងម្ដងគាត់ផឹកមិនគិតពីសុខភាពអីសោះចោះកូនមកលើកនេះសាលាឲ្យឈប់ប្រហែលថ្ងៃដែរប្រឡងឆមីហើយសាលាអនុញ្ញាតឲ្យឈប់សម្រាប់ហើយជា2ខែដែរម៉ែចូលវិញឆ្នាំទី3ល្មមមែនហើយឈប់ចំខែវស្សាអញ្ចឹងកូនក៏បានជួយធ្វើស្រែចម្ការពុកម៉ែដែរមិនអីទេកូនជីអ្នកណានចេះនេះដូចជាប្រហែលប្រហែលមុខអូប្អូនកាឡាបន្តើនេះមកអង្គុយលេងសិនមកប្អូនចាជម្រាបសួរលោកបងជម្រាបសួរលោកពូលើកដៃថ្វាយព្រះណាក្មួយលោកបងសម្បត្តិនេះគឺជាខេវិនកូនប្រុសសំណប់ចិត្តរបស់ខ្ញុំណាគេរៀនចប់បរិញ្ញាបត្រហើយសង្ហាក៏សង្ហាឯចរិតរឹកពីវិញណាល្អណាស់បាត់តែនៅទីក្រុងមែនប៉ុន្តែកូនខ្ញុំណាស់មិនចេះដើរលេងផឹកស៊ីដូចកូនគេទេមួយថ្ងៃមួយថ្ងៃប្រឹងតែធ្វើការនិងរៀនបន្ថែមយកអនុបណ្ឌិតទៀតផងណាមានកូនប្រុសម្នាក់នេះណាដូចមានមាសរាប់រយដំឡើងនៅផ្ទះអញ្ចឹងណាលោកបងអឺល្អហើយក្មួយពូធ្លាប់តែឃើញក្មួយតាំងពីនៅតូចដល់ពេលធំពេញរូបពេញរាងអញ្ចឹងទៅសង្ហាខ្លាំងណាស់ហ្នឹងតើនេះប្រហែលជាមានស្រីតាមស្រឡាញ់ច្រើនហើយអូអូអូគ្មានទេលោកបងកូនប្រុសខ្ញុំនេះណាសភាពណាមិនចេះមានសង្សារអីនឹងគេទេណានិយាយពីរឿងនេះណាអឺខ្ញុំសូមធានាថានៅបរិសុទ្ធទាំងចិត្តទាំងកាយណាលោកបងអេខ្ញុំគ្រាន់តែចំអន់ក្មួយខេវិនលេងតើប្អូនកូឡាបអឺណែប្អូនកូឡាបក្មួយខេវិនអង្គុយលេងសិនចុះណាខ្ញុំទៅកលុកទឹកផ្លែឈើមួយផ្លែសិនចាលោកបងកំពុងតែស្រែកទឹកផង
ណែណែកូនខេវិនកូនឯងមើលចុះណាមើលការរៀបចំក្នុងផ្ទះរបស់គាត់ចុះទោះជានៅក្នុងព្រៃពិតមែនណាតែណាមានរបស់របរប្រើប្រាស់ទំនើបមិនចាញ់អ្នកទីក្រុងទេណាកូនហើយបើដូចចំការវិញណាតែងពង្រីកដោះមាត់ជ្រោះខាងក្រោយឯណោះហើយកូនឯងចាំមើលកូនកំមុំគាត់ទៅអូយរូបរាងស្អាតខ្លាំងណាស់បើកូនបាននាងធ្វើប្រពន្ធណាអូយពិតជាមហាសំណាងហើយកូនគឺសំណាងទាំងម៉ាក់ទៀតណាអូអារឿងញ៉ែស្រីនេះជាជំនាញរបស់កូនហើយម៉ាក់អ្នកម៉ាក់ទុកចិត្តចុះកូននឹងធ្វើឲ្យអូនរត់បាក់ចិត្តស្រឡាញ់កូនឲ្យបានណែកុំមាត់ឮពេកលាក់ចរិតព្រះនារីនឹងឲ្យចិត្តទៅណាប្រយ័ត្នអត់អេនិយាយពីអីនឹងសឹកខ្សៀវសឹកខ្សៀវពីអ្នកម៉ែកូននឹងនេះអូគ្មានអីទេលោកបងគឺថាណែកូនខេវិនណាគេចង់ដើរមើលចំការនឹងណាព្រោះគេឃើញចំការធំហើយមានផ្លែឈើស្រស់ស្រស់ល្អណាស់លោកបងមិនអីទេចាំមេឃត្រជាក់បន្តិចចាំពូនាំក្មួយដើរមើលណាបាទអរគុណលោកពូណែញ៉ាំទឹកស្ទូប៊ឺរីកឡុកសិនទៅណាក្មួយអូនកឡាបសូមអញ្ជើញញ៉ាំណាទឹកផ្លែស្ទូប៊ឺរីនេះទើបតែបេះពីចំការស្រស់ស្រស់ធានាថាផ្អែមឆ្ងាញ់ណាបាទអរគុណលោកពូអរគុណណាស់លោកបងអេនិយាយអញ្ចឹងក្មួយរត់ទៅណាហើយលោកបងដូចជាមិនខេញអូកូនរត់កំពុងតែអានសៀវភៅក្នុងបន្ទប់ឯជ្រឹបវិញនោះទៅជួយធ្វើម្ហូបនៅឯចំការឯនោះម្នាក់ម្នាក់រវល់មិនសូវមានពេលទំនេរប្រមាណទេប្អូនអើយខានជួបគ្នាយូរដែរហើយក្មួយរត់ប្រហែលជាធំពេញរូបពេញរាងហើយមើលទៅបាទពិតមែនហើយអឺចាំខ្ញុំហៅកូនរត់មកជួបណាកូនរត់អើយកូនរត់ចាលោកប៉ាចេញមកក្រៅមួយផ្លែណាកូនមីងកឡាបមកលេងណាអូពិតជាស្អាតខ្លាំងណាស់រឿងឡើងលុយមិនចាញ់ស្រីស្រីនៅទីក្រុងប្រហែលទេនេះជំនិះសួរអ្នកមីងនិងបងប្រុសបាទបាទសួស្តីអនរតអូយចម្រើនវ័យកាន់តែធំកាន់តែស្អាតហើយនេះក្មួយមីងចាអរគុណអ្នកមីងអូណែខេវិនគេចង់ទៅមើលចំការស្ទូប៊ឺរីណាក្មួយអាចជូនគេទៅបន្តិចបានទេក្មួយរត់បើអញ្ចឹងទៅទាំងអស់គ្នាតែម្ដងទៅណាព្រោះមេចាប់ផ្ដើមត្រជាក់ហើយតោះក្មួយខេវិននៅខាងនោះណាបាទលោកពូបងធ្លាប់តែញ៉ាំស្ទូប៊ឺរីប៉ុន្តែមិនដែលឃើញដើមវាទេការពិតគេដើមចឹងសោះណោះបងខេវិនសាក់ភ្លក់បន្តិចទៅផ្អែមឆ្ងាញ់ណាស់ណាពិតជាផ្អែមដូចរត់ថាមែននេះពេលទំនេរចាំបងមកជួយដើមអូនណាធ្លាប់តែនៅក្រុងក្នុងមលប់មិនធ្លាប់ត្រូវថ្ងៃបងអាចធ្វើការងារនឹងបានដែរអូហូការងារស្រួលស្រួលស្រាលស្រាលអញ្ចឹងមិនក៏ថាបងធ្វើមិនបានអាកាសធាតុក៏ត្រជាក់ខ្យល់អាកាសក៏ល្អវាពិតជាគ្មានអីលំបាកនោះទេតែនិយាយគឺស្រួលណាស់តែពេលអនុវត្តទៅគឺទៅពិបាកយើងត្រូវចំណាយកម្លាំងពលកម្មច្រើនធ្វើការក្រំកម្ដៅថ្ងៃនិងចំណាយពេលយូរក្នុងការថែទាំដូចជាស្រោចទឹកមើលស្មៅដាក់ជីប្រើថ្នាំកម្ចាត់សត្វល្អិតគ្រប់យ៉ាងណាកាត់ចិញ្ចពីកម្លាំងញើសឈាមទាំងអស់ទើបសម្រេចបាននូវទិន្នផលខ្ពស់បែបនេះអូពិតជាពិបាកដល់ម្លឹងផងតាមពិតទៅបងនិយាយលេងទេការងារបងក៏រវល់ច្រើនដែរតើបងមានពេលឯណាមកជួយអូនទៅខ្ញុំមានបាត់មកខំបងឯណាបញ្ញាប់តែភ័យតោះចាំខ្ញុំនាំបងទៅមើលដំណាំសកាននៀកនៅខាងនោះម្ដងបាទ
មើលទៅពួកគេដូចជាត្រូវគ្នាណាស់លោកបងអាចមកពីពួកគេមានចិត្តគំនិតប្រហាក់ប្រហែលគ្នាក៏ថាបានមិនចឹងឯងប្អូនកាឡាចាខ្ញុំក៏យល់ដូចលោកបងដែរណារឿងជម្រើសស្នេហ៍ក្រុមប្រតិណកវគ្គ2ដែលប្រិយមិត្តយើងបានស្ដាប់នាពេលនេះសូមស្លេះតែប៉ុណ្ណេះសិនសូមរង់ចាំស្ដាប់ភាគបន្តនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរគុណ។